ជាបាសុភាពសុផនោះដល់មកភាពជនរួមជាតិយើងបានដឹងហើយនៅប្រទេសដែលជាមិត្តភាពល្អគឺប្រទេសជប៉ុនរងនៅជួមួយហើយជួមនឹងគឺកំណាចខ្លាំងមែនតើជាប្រវត្តិសាស្ត្រ60ឆ្នាំទៅតែមានណែអញ្ចឹងជប៉ុនគឺរងគ្រោះខ្លាំងមែនតើឆ្លៀតក្នុងឱកាសនោះក៏មានឃើញអ្នកនិពន្ធបទចម្រៀងយើងគឺលក្ខណៈបទចម្រៀង ហើយបទចម្រៀងនេះគឺមានការគ្រប់គ្រងខ្លាំងមែនតើអ្នកខ្ញុំនឹងជម្រាបជូននៅព័ត៌មានលម្អិតទៅទៅនឹងព័ត៌មាននេះចា៎វាអល់ប្រេហ្វរជប៉ែនហើយបទចម្រៀងនេះគឺមានការគ្រប់គ្រងខ្លាំងមែនតើអ្នកខ្ញុំនឹងជម្រាបជូននៅព័ត៌មានលម្អិតទៅទៅនឹងព័ត៌មាននេះចា៎វាអល់ប្រេហ្វរជប៉ែនហើយបទចម្រៀងនេះគឺមានការគ្រប់គ្រងខ្លាំងមែនតើអ្នកខ្ញុំនឹងជម្រាបជូននៅព័ត៌មានលម្អិតទៅទៅនឹងព័ត៌មាននេះចា៎វាអល់ប្រ
ជំនន់ដែលអាចនឹងកើតឡើងខណៈព្យុះទីហ្វុងកំណាចដែលមានឈ្មោះថា Hagibis បានវាយប្រហារយ៉ាងខ្លាំងនោះបងប្អូនប្រជាជនខ្មែរតែងតែសូមបួងសួងដល់ទេវតាមេត្តាជួយថែរក្សាបងប្អូនជនរួមជាតិជប៉ុនឲ្យរួចផុតពីគ្រោះកំណាចមួយនេះផងដែរហើយសូមបញ្ជាក់ផងថាជាមួយនឹងអ្នកដែលរងគ្រោះក៏ដូចជាអ្នកដែលស្លាប់គឺមានរហូតដល់40នាក់ហើយហើយនឹងអ្នកដែលបាត់ខ្លួននិងអ្នកដែលប្រឈមនឹងគ្រោះថ្នាក់ហ្នឹងគឺមានរហូតដល់រាប់រយនាក់ឯណោះចា៎អរគុណស្ទីវីតាមរយៈបទចម្រៀង Original Song We All Pray for Japan នេះគឺក្រុមការងាររបស់ទូរទស្សន៍ Thien MTV Online ក៏បានទូរស័ព្ទតំណាក់តំណងសួរព័ត៌មានទៅកាន់អ្នកចម្រៀងឈ្មោះថា Winston ដែលឈ្មោះរបស់គាត់នោះគឺ Prin David បាទលោក Prin David ដែលបានបញ្ជាក់មកប្រាប់ Thien M យើងថាបទចម្រៀងនេះគាត់តែងតាំងពីឆ្នាំមុនម្លេះបាទហើយក៏បានផ្សព្វផ្សាយម្ដងរួចមកហើយនៅពេលដែលប្រទេសជប៉ុនដែលជាមហាមិត្តដ៏ល្អរបស់កម្ពុជាទទួលរងនៅគ្រោះធម្មជាតិផ្សោតឈូសបាទ Tsunami នឹងផ្សោតឈូសក្រោយៗមកទៀតដែលធ្វើឲ្យបាត់បង់នៅអាយុជីវិតរបស់ជនជាតិជប៉ុននិងខូចខាតនៅហេដ្ឋារចនាសម្ព័ន្ធជាច្រើនរបស់ជប៉ុនហើយបទចម្រៀងនេះលោកបានបញ្ជាក់ថាក្រុមរបស់គាត់គឺនិពន្ធរួមគ្នាជាមួយជាងរួមគ្នាជាមួយនឹងបងប្រុសឈ្មោះឆេងវីយូដែលលោកឆេងវីយូគឺជាវិស្វករដែលកំពុងតែបំពេញការងារនៅឯប្រទេសជប៉ុនតែម្ដងនិងក្រុមសិល្បករ2នាក់ទៀតដែលជាអ្នករួមក្រុមហើយគាត់បានបង្ហោះនៅបទចម្រៀងនេះបាទដោយធ្វើ cover ថ្មីបន្តិចគឺបានកាលពីថ្ងៃសៅរ៍នេះគាត់បង្ហោះទៅនេះគឺទទួលបាននូវការចាប់អារម្មណ៍បាទជាច្រើនពីអ្នកលេងបណ្ដាញសង្គម Facebook ដែលនៅពេលនេះគឺមានប្រមាណជា700 view សំទោស 100k view បាទអញ្ចឹងគឺ share គឺប្រហែលជា 70k ដែលធ្វើឲ្យស្ថានទូតជប៉ុននៅកម្ពុជាក៏បានសម្ដែងនូវការអរគុណចំពោះមនុស្សសញ្ចេតនារបស់ក្រុមប្អូនដែលបានតែនិពន្ធបទចម្រៀងនិងចូលរួមរំលែកទុក្ខនិងជាការរលឹកនឹកគុណបំណាច់ដ៏ធំធេងរបស់ប្រទេសជប៉ុនដែលបានជួយដល់កម្ពុជាជានិច្ចផងដែរបាទដូច្នេះគឺបទចម្រៀងមួយនេះគឺក៏ជាតំណាងឲ្យប្រជាពលរដ្ឋកម្ពុជាទាំងមូលសម្រាប់ការចូលរួមរំលែកទុក្ខក៏ដូចជាអធិដ្ឋានទៅដល់ប្រជាពលរដ្ឋជប៉ុនទូទាំងប្រទេសដែលកំពុងតែទទួលរងនូវឥទ្ធិពលព្យុះHagibis នេះផងដែរដែលធ្វើឲ្យប្រជាពលរដ្ឋជប៉ុនគឺប្រមាណជាជាង40នាក់បានបាត់បង់ជីវិតបាទហើយប្រមាណជា7200នាក់ទៀតនោះកំពុងតែរងរបួសដោយសារតែព្យុះទីហ្វុងណាគីប៊ីសនេះផងដែរបាទឥឡូវនេះសូមឲ្យប្រិមិត្តបាទស្ដាប់នៅបទចម្រៀងដែលមានអត្ថន័យដូចម្ដេចនោះទាំងស្រុងទៅដល់អ្វីដែលជាការរួមចំណែករបស់ប
ប្រជាពលរដ្ឋកម្ពុជាតាមរយៈបទចម្រៀងនេះជូនទៅដល់ប្រជាពលរដ្ឋជប៉ុនផងដែរស្រីទាំងបបភ្លេងនិងអត្ថន័យគឺមានភាពគឺថាកំសត់អន្លងលួចមែនទែនដែលធ្វើឲ្យប្រិមិត្តរបស់យើងគឺមានការតក់ស្លុតហើយនឹងស្លុតចិត្តផងដែរនៅពេលដែលយើងបានឮព័ត៌មានថាប្រជាពលរដ្ឋរបស់ជប៉ុនគឺទទួលរងនៅគ្រោះធម្មជាតិផ្សោតព្យុះនេះបាទសូមជម្រាបផងដែរថារហូតមកដល់ពេលនេះបាទថ្ងៃនេះតែម្ដង
អ្នកដែលបានបាត់បង់ជីវិតគឺកើនដល់40អ្នកហើយនិងបាត់ខ្លួន16អ្នកទៀតដោយឡែកគឺប្រមាណជា189អ្នកគឺរងរបួសដោយសារតែខ្យល់ព្យុះទីហ្វុងអណាគីប៊ីសនៅឯទីក្រុងតូក្យូនិងបណ្ដាខេត្តចំនួន6ទៀតបាទក្នុងនោះគឺក្នុងនាមជា NM ក៏សូមចូលរួមរំលែកទុក្ខនិងសម្ដែងនូវការសោកស្ដាយចំពោះប្រជាជនជប៉ុនដែលទទួលរងគ្រោះដោយសារតែគ្រោះមហន្តរាយខ្យល់ព្យុះនេះផងដែរខ្ញុំបាទសូមជម្រាបជូនដល់ប្រិមិត្តអរលោកលោកស្រីថារយៈពេល9ខែចុងក្រោយនេះបើយើងគិតពីខែមករារហូតដល់ខែកញ្ញាឆ្នាំ2019នេះគឺជំនួយរបស់មិត្តជប៉ុនជួយដល់កម្ពុជាគឺមានប្រមាណជា760លានដុល្លារសហរដ្ឋអាមេរិកឯណោះដែលផ្ដោតសំខាន់បំផុតទៅលើវិស័យអភិវឌ្ឍនៅប្រព័ន្ធសំទោសបាទគឺដែលរួមចំណែកបាទទៅដល់ការអនុវត្តគម្រោងកែលម្អនិងស្ដារនៅប្រព័ន្ធស្រោចស្រពប្រព័ន្ធរំដោះទឹកបាទគឺប្រព័ន្ធផ្លាស់ប្ដូរទិន្នន័យអគិសនីនៅកំពង់ផែគម្រោងសាងសង់ឃ្លាំងនៅតំបន់សេដ្ឋកិច្ចពិសេសនៅផែស្វាយ័តក្រុងព្រះសីហនុគម្រោងផ្គត់ផ្គង់គ្រឿងចក្រនិងជួសជុលផ្លូវថ្នល់នៅប្រទេសកម្ពុជាហើយរដ្ឋាភិបាលជប៉ុនមិនត្រឹមតែរួមចំណែកយ៉ាងសំខាន់ដល់ការរក្សានៅសន្តិភាពនិងស្ថិរភាពនៅកម្ពុជាតែប៉ុណ្ណោះទេប៉ុន្តែថែមទាំងបានជួយត្រួសត្រងយ៉ាងសកម្មដល់ការស្ដារនិងអភិវឌ្ឍសេដ្ឋកិច្ចរបស់ប្រទេសកម្ពុជាផងដែរ